Okay, សួស្តីដល់បងប្អូនទាំងគ្នានឹងហើយជួបខ្ញុំម្ដងទៀតហើយជាមួយនឹង Channel Cake Money Online ទៀតហើយបងប្អូនទាំងគ្នានឹងហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីបង្ហាញបងប្អូនទាំងគ្នាពីការដកលុយជាមួយនឹងកម្មវិធី Pick Club នេះអូខេដែលខ្ញុំធ្លាប់បានបង្ហាញបងប្អូនទាំងគ្នាជាមួយនឹងការដកលុយនឹងហើយអញ្ចឹងថ្ងៃនេះក៏ខ្ញុំមកប្រាប់បងប្អូនទាំងគ្នាជាមួយនឹងការដកលុយទៀតហើយហើយថ្មីដែលគាត់អត់តន់ចេះពីរបៀបដកលុយគាត់អាចមើលជាមួយនឹងវីដេអូមីនឹងបានហើយជាមួយនឹងកម្មវិធីមីនឹងគឺងាយស្រួលទេដល់បងប្អូនទាំងគ្នានៃការរកលុយជាមួយនឹងកម្មវិធីមីនឹងគ្រាន់តែបងប្អូនទាំងគ្នាមានទូរស័ព្ទដៃមួយគ្រឿងគឺបងប្អូនទាំងគ្នាអាចរកលុយជាមួយនឹងកម្មវិធីមីនឹងបានហើយគ្រាន់តែបងប្អូនទាំងគ្នានឹងចំណាយពេលមើលវីដេអូគឺវាមិនប៉ះពាល់ទៅដល់ការងារបងប្អូនទេគឺតែ10 20នាទីហ្នឹងក៏បងប្អូនទាំងគ្នាក៏ឆ្លៀតពេលបានដែរហ្នឹងហើយក៏យើងអាចរកលុយជាមួយនឹងកម្មវិធីមីនឹងបានដែរអញ្ចឹងគឺងាយងាយទេបងប្អូនទាំងគ្នាគ្រាន់តែបងប្អូនទាំងគ្នាមើលវីដេអូដើម្បីទទួលបានដូចជាផាញ់មកគេដើម្បីអាចឆេងលុយចេញពីកម្មវិធីមីនឹងបានអូខេអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាត្រុសត្រុសនៃការចង់និយាយថាចោះឈ្មោះជាមួយនឹងកម្មវិធីមីនឹងโอเคហើយបងប្អូនទាំងគ្នាអាចចូលទៅក្នុង channel របស់ខ្ញុំបានអាចចូលទៅមើលពីរបៀបចោះឈ្មោះជាមួយនឹងកម្មវិធីមីនឹងបានโอเคហើយអញ្ចឹងបងប្អូនទាំងគ្នាអាចដំឡើងនៅខាងចុចចង់និយាយថាចុចតាម link របស់ខ្ញុំនៅខាងក្រោម description ហ្នឹងទៅគឺបងប្អូនទាំងគ្នាច្បាស់ជាម្ដងតម្រងមួយនេះដោយសារតែយើងបានដំឡើងរួចហើយគឺកម្មវិធីហ្នឹងគឺវាអត់មាននៅក្នុងចង់និយាយថា Play Store ទេតោះតែយើងដំឡើងនៅក្នុងជ្រោមហើយបានវាលោតនៅក្នុង Play Store អញ្ចឹងណាបងប្អូនទាំងគ្នាអញ្ចឹងមួយទៀតគឺលេខកូដរបស់ខ្ញុំគឺខ្ញុំដាក់នៅលើវីដេអូមួយហ្នឹងបងប្អូនទាំងគ្នាកុំភ្លេចជួយដាក់ម្នាក់មួយផងសម្រាប់អ្នកថ្មីដែលគាត់អត់ទាន់មានលេខកូដសម្រាប់នៃការដាក់រកលុយជាមួយនឹងកម្មវិធីមួយហ្នឹងគឺបងប្អូនទាំងគ្នានៅពេលដាក់គឺបងប្អូនទាំងគ្នាច្បាស់ជាទទួលបាន2ដុល្លារព្រមព្រៀងហ្នឹងហើយហើយបងប្អូនទាំងគ្នាក៏អាចដកចូលទៅកាន់គណនី PayPal បងប្អូនទាំងគ្នាបានដែរគឺងាយងាយទេបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំនឹងនាំបងប្អូនទាំងគ្នាចូលទៅមើលពីការរកលុយបន្តិចគឺតិចទៀតខ្ញុំនឹងប្រាប់ពីរបៀបដកលុយចូលទៅកាន់ PayPal របស់យើងអូខេហ្នឹងហើយគឺងាយទេបងប្អូនទាំងគ្នាគាត់បងប្អូនទាំងគ្នាចូលមកក្នុងកម្មវិធីមីនឹងហើយគឺបងប្អូនទាំងគ្នានេះសូមកលែកមកមើលខាងនេះអូខេគឺបងប្អូនទាំងគ្នាចុចនៅចំណុចកន្លែងនេះមួយមកហ្នឹងហើយហ្នឹងហើយគឺចំណុចកន្លែងហ្នឹងនៃការសន្សំដូចជាលុយឬក៏ point បានន័យថាយើងសន្សំលុយ point ដើម្បីយើងបើករូបចង់និយាយថារូបទាំងអស់ហ្នឹងនេះដូចជារូបកន្លោនេះកន្លោនេះនៅពេលដែលវារត់ពេញនៅចំណុចកន្លែងនេះអូខេចំណុចដែលខ្ញុំគូសហ្នឹងគឺនៅពេលដែលវារត់ពេញគឺបងប្អូនទាំងគ្នាអាចធ្វើការចុចមកគឺវានឹងកោសកាន់ហើយយ៉ាងបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាត្រូវជាមួយនឹងលុយគឺបងប្អូនទាំងគ្នាច្បាស់ជាទទួលបានលុយច្រើនអញ្ចឹងលុយចំនួនរបស់ខ្ញុំគឺគ្រប់នៃការដកទៀតហើយចំនួន10ដុល្លារអូខេបងប្អូនទាំងគ្នាហើយជាមួយនឹង point ផ្សេងទៀតគឺខ្ញុំនឹងទទួលបានផ្សេងទៀតអូខេអញ្ចឹងគឺខ្ញុំថ្ងៃហ្នឹងធ្វើការដកជាមួយនឹង10ដុល្លារទៀតហើយបងប្អូនទាំងគ្នាអញ្ចឹងមុននឹងដកក៏ខ្ញុំប្រាប់ពីរបៀបចោះឈ្មោះហើយសម្រាប់សមាជិកថ្មីដែលគាត់ចូលមកដំបូងគឺគាត់ឃើញជាតម្រងបែបនេះហ្នឹងហើយបងប្អូនទាំងគ្នាអាចចុចមើលឡៃរូបកដោនេះហ្នឹងហើយគឺខ្ញុំប្រាប់ពីរបៀបដាក់លេខកូដគឺបងប្អូនទាំងគ្នាយកលេខកូដនៅលើវីដេអូមួយហ្នឹងមកហើយចុច
ពាក្យកន្លែងសញ្ញាខ្ញុំគូសហ្នឹងចុចកន្លែងហ្នឹងមកអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចបំពេញលេខកូដនៅលើវីដេអូមួយនឹងបានគឺបងប្អូនទាំងគ្នាបំពេញមកហើយចុចពាក្យនៅខាងក្រោមមកបងប្អូនទាំងគ្នាច្បាស់ជាទទួល2ដុល្លារភ្លាមភ្លាមតែម្ដងជាមួយនឹងការដាក់លេខកូដសម្រាប់បងប្អូនទាំងគ្នាដែលគាត់អត់ទាន់មានជាមួយលេខកូដអ្នកណែនាំអញ្ចឹងណាអូខេហើយសម្រាប់នឹងការរក point គ្រាន់តែបងប្អូនទាំងគ្នាចុចទៅមើលវីដេអូបានន័យថាចុចទៅមើលវីដេអូរបស់គេអញ្ចឹងមកហើយនៃការរកគឺវាលោតជាទម្រង់បែបនេះបងប្អូនទាំងគ្នាគឺវាលោតដល់ទម្រង់នេះគឺកន្លែងនេះគឺវាឲ្យកដោមួយអញ្ចឹងពីរកន្លែងហ្នឹងវាឲ្យពីរអញ្ចឹងណាបងប្អូនទាំងគ្នាហើយយើងធ្វើការសន្សំបានន័យថាសន្សំរូបកដោហ្នឹងដើម្បីទៅបើកឧមាថាកន្លែងនេះនេះឃើញរូបពីរហ្នឹងឯងបងប្អូនទាំងគ្នាចុចកន្លែងរូបកដោហ្នឹងមកហើយបងប្អូនទាំងគ្នាឃើញវាលោតនៅខាងលើហ្នឹងបងប្អូនទាំងគ្នាគ្រាន់តែប៉ះនៅចំណុចកន្លែងហ្នឹងមួយមកអូខេក៏ប៉ះចំចំណុចកន្លែងហ្នឹងមួយគឺបងប្អូនទាំងគ្នាចុចទៅលើរូបហ្នឹងមួយអូខេនោះហើយយើងមើលជាមួយចំនួននៃការគ្រប់ជាមួយខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាអូខេនេះជាមួយនឹងការគ្រប់គឺបងប្អូនអាចធ្វើការចុច play មានន័យថាយើងចុចកោសកាតអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាចាំតិចដោយសារតែខ្ញុំសូមបើក hub មួយនេះមួយទៀតសិនអូខេគឺខ្ញុំនឹងបើកជាមួយនឹង hub មួយនេះមួយទៀតសិនអូខេឥឡូវយើងអស់ហើយចឹងគឺមានសមាជិកជាច្រើនដែលគាត់បានចុះឈ្មោះដាក់លេខកូដរបស់ខ្ញុំអញ្ចឹងណាហើយខ្ញុំក៏អរគុណច្រើនដែរសម្រាប់នៃការជួយដាក់លេខកូដម្នាក់មួយហ្នឹងហើយគឺខ្ញុំមានតែពាក្យអរគុណទេចំពោះបងប្អូនទាំងគ្នាដែលស្រឡាញ់គាំទ្រនៅក្នុង channel ខ្ញុំបាទអូខេអញ្ចឹងខ្ញុំនឹងរុករកអ្វីដែលថ្មីថ្មីនឹងចែកមេលបងប្អូនទាំងគ្នាពីការរកលុយតាមរយៈ game online ទាំងអស់គ្នាចឹងបងប្អូនទាំងគ្នាបើសិនជាចង់បានអ្នកថាបងប្អូនទាំងគ្នាពេញបានន័យថាពេញចំនួនរបស់គេឡើយនេះហ្នឹងហើយពេញឡើយហ្នឹងបងប្អូនទាំងគ្នាចុចឡើយហ្នឹងមកចុចពាក្យថា play អញ្ចឹងបងប្អូនទាំងគ្នាមិនដឹងថាយើងទទួលបានអ្វីទេបើនៅក្នុងហ្នឹងគេដាក់ដូចជា9 clown អញ្ចឹងបងប្អូនទាំងគ្នាអាចថិចទៅលើ clown ណាមួយដែលបងប្អូនទាំងគ្នាស្រឡាញ់ហើយចូលចិត្តគឺបងប្អូនទាំងគ្នាអាចថិចទៅលើ clown ហ្នឹងទៅហើយវានឹងបើកចង់និយាយថាបើកកដោជូនបងប្អូនទាំងគ្នាតែម្ដងនេះគឺវាលោតជាទម្រង់បែបហ្នឹងគឺបងប្អូនទាំងគ្នាស្រឡាញ់ទាំងរូប9ហ្នឹងបានន័យថាស្រឡាញ់រូបមួយណាក៏បានដែរបងប្អូនទាំងគ្នាតោះគឺរូបទាំង9ហ្នឹងគឺបងប្អូនទាំងគ្នាមានសំណាងបានលុយច្រើនហើយលុយតិចនៅក្នុងហ្នឹងតែម្ដងអូខេចឹងបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាស្រឡាញ់អូខេស្រឡាញ់ឥឡូវខ្ញុំស្រឡាញ់នេះចុចពាក្យថានេះមកឡើងនេះមកអូខេអញ្ចឹងវានឹងបើកយើងទទួលបាន2សែនឃើញដូចតែខ្ញុំប្រាប់អញ្ចឹងវាមានលុយតិចឬលុយច្រើនជួនកាលវាដាក់លុយអញ្ចឹងដោយសារតែយើងបានតែ2សែនគឺយើងទទួលយកប៉ុណ្ណឹងទៅគឺអាស្រ័យគឺវាអត់ទៀងទេបងប្អូនទាំងគ្នាហ្នឹងហើយគឺវាអត់ទៀងទេអញ្ចឹងបងប្អូនទាំងគ្នាបើសិនខ្ញុំប្រាប់កន្លែងដូចជានេះអញ្ចឹងយើងនឹងរត់ឲ្យវាដល់ចំណុចចង់និយាយថាចំណុចកដោហ្នឹងឲ្យយើងដល់ចំណុចហ្នឹងទៅគឺយើងទទួលបានដូចជានៃរូបកដោហ្នឹង free ហើយបានន័យថាគេឲ្យយើងបើកជាមួយនឹងរូបកដោហ្នឹងដើម្បីធ្វើការសន្សំ point ឲ្យបានលុយជាមួយនឹងកម្មវិធីហ្នឹងឃើញទៅពេលវាលោតដល់ឥឡូវហ្នឹងឃើញវាប្រាប់យើងគឺវាលោតបាន1ហើយគឺវាពេញបាន1អញ្ចឹងបងប្អូនទាំងគ្នាអាចទៅប៉ះទៅលើរូបនឹងមួយទៅគឺយើងនឹងទទួលបានលុយឬក៏ point ទៅតាមនឹងអូខេហើយបើសិនជាបងប្អូនទាំងអស់គ្នាអត់តន់ចេះចង់និយាយថាអត់តន់ចេះ
ដោផាញ់ចេញជាលុយក៏បងប្អូនទាំងគ្នាចុចប៉ះទៅលើរូបនឹងមកហ្នឹងហើយខ្ញុំប្រាប់សម្រាប់ដែរបងប្អូនទាំងគ្នាថ្មីថ្មីដែលគាត់អត់ទាន់ដឹងពីរបៀបដោដូចជាលុយឬក៏ផាញ់នៅក្នុងហ្នឹងហើយយ៉ាងបងប្អូនទាំងគ្នាអាចដោនេះដោអីនេះបានហ្នឹងហើយដោអីហ្នឹងក៏បានដែរគឺបងប្អូនទាំងគ្នាអាស្រ័យលើបងប្អូនទាំងគ្នាហ្នឹងហើយចង់ដោទេបងប្អូនទាំងគ្នាចង់ដោចុចប៉ះទៅលើរូបនឹងមកឬក៏ដោអីនេះក៏បានដែរចុចលើរូបនឹងមកហ្នឹងហើយគឺងាយងាយទេនៃការបដោចង់និយាយថាបដោផាញ់ទៅជាលុយហើយវានឹងរត់ចូលនៅក្លោននេះឲ្យបងប្អូនទាំងគ្នាហើយយ៉ាងគឺនៃការរកលុយជាមួយនឹងកម្មវិធីហ្នឹងគ្រាន់តែបងប្អូនទាំងគ្នាមើលជាមួយនឹងវីដេអូរបស់គេនៅក្នុងហ្នឹងទៅគឺយើងនឹងទទួលបានលុយហ្វ្រីហ្វ្រីឯងអញ្ចឹងខ្ញុំនឹងទៅប្រាប់បងប្អូនទាំងគ្នាអំពីរបៀបដកលុយទៅកាន់គណនី PayPal របស់យើងបងប្អូនទាំងគ្នាគ្រាន់ចុចទៅលើរូបលុយកន្លែងលុយរបស់យើងហ្នឹងអូខេហ្នឹងហើយគឺមកដល់ចំណុចកន្លែងនេះគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយនេះគឺជាចំនួនទឹកលុយរបស់ខ្ញុំហើយនេះគឺជាចំនួនទឹកលុយនៃការកំណត់នៅក្នុងកម្មវិធីមួយហ្នឹងដែលគេចង់ឲ្យបងប្អូនទាំងគ្នាដកហ្នឹងហើយគឺចាប់ពី10ដុល្លាររហូតដល់50ដុល្លារតែដែល like ដែលសារតែខ្ញុំបាទគឺមានតែ10ដុល្លារទេគឺខ្ញុំសូមធ្វើការបង្ហាញនៃការដកជាមួយនឹងលុយហ្នឹង10ដុល្លារហើយមិនដកព្រៀមចូលព្រៀមទេបងប្អូនទាំងគ្នាយើងត្រូវរងចាំដូចជា2ថ្ងៃដែរគឺតំណំតែគេហ្នឹងផ្ទេរមកយើងហើយក៏គេកាត់ថ្លៃសេវាតិចតួចទៅតាមនឹងដែរអូខេគឺបងប្អូនទាំងគ្នាមានលុយ10ដុល្លារគឺបងប្អូនទាំងគ្នាคลิกទៅលើ10ដុល្លារគឺយើងទទួលបានគឺគេកាត់អស់25សេនបងប្អូនទាំងគ្នាហើយកន្លែងនេះដែលថាតែខ្ញុំដកហើយហើយអញ្ចឹងខ្ញុំអត់ត្រូវការបំពេញជាមួយនឹង Gmail ទៀតទេអញ្ចឹងខ្ញុំសូមចុចពាក្យថា like continue មិញហ្នឹងហើយលុយយើងនេះលុយយើងគឺវាដល់ហើយនេះបើសិនជាវាដកបានចង់និយាយថាវាដកបានគឺលុតពកខៀវយ៉ាអសារដកបានវាលុតពកក្រហមយ៉ាដូចថាតែខ្ញុំបានដករយៈពេល2ដងហើយជាមួយនឹងកម្មវិធីហ្នឹងអូខេគឺខ្ញុំដកបាន2ដងឥឡូវខ្ញុំដកចង់និយាយថាដក10ដុល្លារទៀតហើយគឺខ្ញុំដកបាន3ដងហើយបងប្អូនទាំងគ្នាជាមួយនឹងកម្មវិធីហ្នឹងគឺដកបានលុយពិតតែម្ដងហើយអត់បោកគឺអត់បោកប្រាស់បងប្អូនទាំងគ្នាទេហើយបងប្អូនទាំងគ្នាអាចរកលុយជាមួយនឹងកម្មវិធីមួយនឹងបានគឺរកលុយហ្វ្រីហើយអត់មានចំណាយដើមទុនហើយក៏អត់ចង់និយាយថាក៏អត់សូវហត់ជាមួយនឹងការរកលុយអញ្ចឹងណាគឺងាយងាយទេបងប្អូនទាំងគ្នាដូចតែខ្ញុំបានបញ្ជាក់ដល់បងប្អូនទាំងគ្នាចង់រកលុយតាមរយៈអនឡាញអញ្ចឹងហ្នឹងហើយហើយខ្ញុំសំណពរដល់បងប្អូនទាំងគ្នាមួយចំនួនទូចដែលគាត់អត់ទាន់យល់ពីការរកលុយជាមួយនឹងអនឡាញទី1គាត់អត់ទាន់ស្គាល់ពីការរកលុយតាមរយៈអនឡាញគាត់អត់ទាន់ស្គាល់ពីកងធនាគារជាមួយនឹងហ្គេមអនឡាញគាត់អត់ទាន់ស្គាល់ដូចជា Payeer PayPal តែខ្ញុំនិយាយហ្នឹង PayPal ហ្នឹងអីគេធនាគារអីគេហើយ PayPal ហ្នឹងស្រុកខ្មែរយើងមានអត់ហ្នឹងហើយគាត់អត់ទាន់យល់ពីចំណុចខ្លាំងហ្នឹងអញ្ចឹងណាហើយ Payeer ហ្នឹងអីគេលុយអីគេលុយសម្រាប់ធ្វើអីគេហ្នឹងហើយតើតើបងប្អូនបងប្អូនហ្នឹងហើយសូមបងប្អូនបងប្អូនស្វែងយល់ជាមួយនឹងកាបូបលុយទាំងអស់ហ្នឹងសិនបានបងប្អូនបងប្អូនអាចរកលុយជាមួយនឹងកម្មវិធីទាំងអស់ហ្នឹងបានហ្នឹងហើយបានន័យថាបងប្អូនបងប្អូនយល់ទៅគឺបងប្អូនបងប្អូនរកលុយទៅគឺចង់និយាយថាអត់មានចងល់អីអត់មានត្រូវអីឬឆ្ងល់បើសិនជាបងប្អូនបងប្អូនអត់ទាន់ដឹងអត់ទាន់យល់ពី
អឺចង់និយាយថាអឺពីកបោកលុយទាំងអស់នឹងផងបងប្អូនអ្នកនាដើរសួរគេទោះគេប្រាប់ទៅក៏បងប្អូនអ្នកនាអត់យល់ទាំងអស់ដែរបានតែអ៊ឺអើអើចឹងណាថ្ងៃក្រោយខ្ញុំចង់ខមមិនទៅដល់បងប្អូនមួយចំនួនទូចដែលគាត់អត់ទាន់យល់ពីកបោកលុយទាំងអស់នឹងហ្នឹងហើយចឹងកបោកលុយទាំងអស់នឹងគឺសម្រាប់ទុកលុយអនឡាញបានន័យថានៅពេលដែលយើងរកលុយពីអនឡាញបានគឺបងប្អូនអ្នកនាអាចផ្ទេរទៅគណនីនឹងបានដែលបងប្អូនអ្នកនាមានហ្នឹងអូខេចឹងក៏ខ្ញុំខមមិនប៉ុណ្្នឹងទេសម្រាប់បងប្អូនអ្នកនាដែលគាត់អត់ទាន់យល់អូខេហ្នឹងហើយចឹងជាមួយនឹងការប្រាប់ហើយជាមួយនឹងការដកលុយហ្នឹងហើយសង្ឃឹមថាបងប្អូនអ្នកនានឹងយល់ជាមួយនឹងការដកលុយហើយដែលបងប្អូនអ្នកនាដែលគាត់អត់ទាន់ចង់និយាយថាអត់ទាន់ដកអត់ទាន់ចេះដកលុយហ្នឹងគឺអត់ទាន់ដកលុយបានហ្នឹងគឺបងប្អូនអ្នកនាអាចមើលជាមួយវីដេអូរបស់ខ្ញុំបានគឺខ្ញុំដកលុយបាន5ដងហើយហ្នឹងហើយគឺបងប្អូនអ្នកនាអាចចូលទៅមើលក្នុង channel របស់ខ្ញុំទៅគឺនឹងយល់ហើយនឹងចេះពីរបៀបរកលុយជាមួយកម្មវិធីហ្នឹងហើយហ្នឹងហើយអញ្ចឹងបើសិនជានៅក្នុងវីដេអូមួយហ្នឹងមានកំហុសខុសឆ្គងឬក៏ច្រឡោះនៅកន្លែងណាហ្នឹងហើយក៏សូមអធិស្ឋានដល់បងប្អូនទាំងគ្នាផងដែរហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់សមាជិកថ្មីដែលអត់ទាន់បានជួយចុច Subscribe កុំភ្លេចជួយចុចម្នាក់មួយផងកុំភ្លេចជួយចុចបើកសញ្ញាកណ្ដាលដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីអូខេជួបគ្នានៅវីដេអូដែលថ្មីទៀត